ជញ្ជីងខ្សែទូរគមនាគមន៍ផ្លាស់ទីលក់ដោយដោយសារចំនួនទឹកភ្លៀងដែលបង្កឡើងដោយសារការចាក់ដីក្នុងរូបផ្លូវទឹកធម្មជាតិដែលធ្លាប់មានអសកម្មភាពជួយអំពីបង្កាត់អត្រាតបាត់ខ្លាំងមកលើរាជធានីភ្នំពេញបានប្រៃមន្ទីរច្រើនដែរជាពីទឹកដីបានជាអ្នកនាំការរបស់ស្ថាប័នគណៈជាតិនៃរដ្ឋាភិបាលបានគាំទ្រការគ្រប់គ្រងសុខភាពនឹងដីបានឲ្យអ្នកខ្លះនៅចង់ជុំអ្នកខ្លះនៅជុំជែកទេបានដោយសារដោយសារតែជនដែលបងប្អូនជាប្រវត្តិការទុកឲ្យមិនសុខចិត្តដែលរួមនៅក្នុងជួយអំបីពីសង្កាត់អត់បានកោះខណ្ឌបើខាងណាដែលចាក់ដីលោកជាប្រវត្តិយើងជាច្រើនព្រោះសារដែលគាត់ស្គាល់ទៅទៅដល់គុំគុំសង្កាត់ជាច្រើនថ្ងៃជាច្រើនខែហើយប៉ុន្តែអត់ទាន់ឃើញចុងគាត់គាត់បណ្ដោះទឹកដែលកំពុងតែកកស្ទះអត់ទឹកចេញចូលឃើញទេបងប្អូនអញ្ចឹងគឺគាត់គុំនៅសំតាប៉ុណ្ណឹងទេអញ្ចឹងកាលពីដើមឡើយវាអត់ដែលលេខអីទេហើយផ្លូវខាងក្រោយដើរស្រួលធម្មតាទេប៉ុន្តែដោយឡែកមានក្រុមហ៊ុនចាំបាត់បាំងហ្នឹងបាត់មួយក្រុមបាត់បាំងឲ្យអត់ធ្វើលុបបាំងអ្ហាលុបបាំងឲ្យបិទផ្លូវទឹកពីដើមមកទៅបាទនោះពោលឲ្យលុបជួយសូមលាវដល់សម្រាប់ខ្ញុំឯងឲ្យលុបជួយខ្ញុំខ្ញុំលុបបាំងអញ្ចឹងមុននឹងការស្នើសុំដល់សម្ដេចតេជោហ៊ុនសែនបងស្រីមានលិខិតស្នើអន្តរាគមន៍ពីសង្កាត់ខេត្តខណ្ឌហើយបាទខ្ញុំធ្វើឲ្យហើយហើយអត់មានជួយខ្ញុំអស់រយៈពេល2ឆ្នាំហើយដែលខ្ញុំទុកពេលឲ្យគាត់ដោះស្រាយហ្នឹងគាត់អត់ជួយខ្ញុំទេខ្ញុំលំអត់ជួយអន្តរាគមន៍ទេ2ឆ្នាំហ្នឹងអានេះក៏បោមកបាទបាទជួយអត់បានគាត់ថារវល់ឬមួយក៏គាត់មិនជួយដោះស្រាយគាត់ទៅជាងគេគាត់អត់ដោះស្រាយសង្កាត់ហ្នឹងហើយទៅដល់ខណ្ឌគេថាមិនដែរទៅដល់ខណ្ឌក៏ថាដោះស្រាយឲ្យដោះស្រាយឲ្យតែខ្លួនមកអត់ឃើញហ្មងគាត់ចោលរវល់ហ្មងមិនទេបងតែមិនដឹងយ៉ាងម៉េចគូទៅស្នើសុំហើយគេអត់អត់ធ្វើលើហ្មងណាគូនិយាយត្រង់ហ្មងនេះការលិចនេះអាចប៉ះពាល់អ្វីខ្លះទៅដល់ផលប្រយោជន៍ទៅជូនអស់ហ្នឹងពីមុនមកបងអូននេះតាមតែគេក៏អញ្ចឹងក៏រួមគ្នាដល់100អស់ណាឥឡូវហ្នឹងសុំបីតែស្មៅមិនដកបងអត់មាន
អូចឹងបានន័យថាតំណាំសុំបីតស្មៅក៏វាតោះតែបើដោយសារទឹកលេខអញ្ចឹងអីម៉ាយកូន6នាក់អញ្ចឹងកូនម៉ាយទៀតបាទអញ្ចឹងបានន័យថាបងស្រីបានស្មើសុំតដល់អាជ្ញាធរអឺបានសមត្ថកិច្ចរួចហើយគឺសង្កាត់គឺខណ្ឌរួចហើយប៉ុន្តែអត់ដោះស្រាយទេឥឡូវនឹងខ្ញុំសុំពៀមរៀងដល់សម្ដេចធំសែនឲ្យលោកជួយខ្ញុំវិញទេបាទបាទសម្ដេចជួយដល់ម្ល៉េះទេបាត់ទៅមានតែប៉ុនសម្ដេចក្រោយដូចនេះសម្ដេចមើលទៅសម្ដេចពួតតែម្ដងខ្ញុំណាខ្ញុំបាទបាទបងស្រីបាទចិត្តប្រម៉ៃគាត់ថាបងស្រីអាចជែកបានលោកគ្រូខ្ញុំថាគាត់ឯងគាត់ថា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 គាត់អញ្ចឹងបរិយធំជាងហ៎ធំជាងសង្កាត់មិនដែរខ្ញុំគាត់ស្រួលគាត់មុនខាងគាត់គាត់តូចជាងគេគាត់ចេះតែខ្ញុំមិនចឹងបាទក្នុងនាមគាត់សង្កាត់គឺគាត់ត្រូវថាគ្រប់គ្រងទាំងអស់មិនចឹងហ៎ខ្ញុំចង់និយាយចឹងដែរបាទអញ្ចឹងស្នើសុំអស់ហើយរហូតដល់ទៅសម្ដេចពុកទៀតប៉ុន្តែដល់ដៃសម្ដេចពុកនៅអាលិខិតស្នើអន្តរាគមន៍នឹងអត់ដឹងអត់ដឹងទេបាទបាទឥឡូវនឹងមានស្ពាវនាវសុំពីសម្ដេចហ៊ុនសែនណាសុំលោកជួយពួករៀនខ្ញុំមករៀនខ្ញុំពិបាកបាទថ្ងៃខ្ញុំរកថ្ងៃហ្នឹងបាទនិចលោកអញ្ចឹងទៅខ្ញុំសែនបាទត្រឹមប្រហែលតែត្រឹមបាចកុងឯងត្រឹមចកេះទេបងទឹកអូត្រឹមទ្រូងហ្នឹងអូបាទគឺត្រឹមថាមានកូនក្មេងទូទូទៀតប្រហែលណាបាទពិបាកបាទអត់ទេនៅក្នុងបាទឥឡូវនេះបាទបងប្រិយអរគុណច្រើនណាយើងនឹងធ្វើការសាកសួរបន្ថែមទៀតបាទប្រិយមិត្តទូរទស្សន៍ជាទីមេត្រីដែលលោកអ្នកមកពុកបាទទស្សនាការផ្សាយរបស់បាទប្រិយមិត្តទូរទស្សន៍បាទឥឡូវយើងឃើញហើយបាទបងប្អូនប្រជាពលរដ្ឋបាទជាច្រើនគ្រួសារដែលស្ថិតនៅភូមិក្បាលកោះ2សង្កាត់បាទក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទបាទពួកគាត់បានកាត់ទុកមិនសុខចិត្តបាទជាមួយនឹងក្រុមហ៊ុនសាំងសុងមួយបាទដែលមានឈ្មោះថាក្រុមហ៊ុនហៃតិចបាទដែលមានការចាក់លុបដីបាទចាក់លុបដីដែលជាផ្លូវបាទដែលជាផ្លូវចាស់បាទបណ្ដាលឲ្យមានទឹកបាទភ្លៀងធ្លាក់មកគឺជន់លិចបាទផ្ទះរបស់ពួកគាត់បាទជាច្រើនខែមកហើយបាទប្រិមិត្តយើងហើយពួកគាត់បានកាត់ទុកមិនសុខចិត្តមានការស្នើសុំទៅដល់បងប្អូនអ្នកសារព័ត៌មានឲ្យជួយធ្វើការផ្សព្វផ្សាយដើម្បីឲ្យបានទៅដល់ប្រមុខបាទថ្នាក់ដឹកនាំបាទលោកបានជ្រាបជុំវិញហេតុការណ៍នេះបាទក៏ដល់ដើម្បីជួយអន្តរាគមជូនពួកគាត់ផងបាទដោយសារផ្ទះពួកគាត់មានការលិចលង់បាទដូចយើងខ្ញុំបានធ្វើការបត់សម្ភារអំបញ្ញមិញជាមួយបងស្រីម្នាក់នោះគឺផ្ទះគាត់នឹងលិចដល់ត្រឹមក្លៀកហើយបាទអញ្ចឹងទៅគាត់ពិបាកក្នុងការរស់នៅមកហើយអ្នកខ្លះទៅគាត់មិនអាចរស់នៅបានទេបាទគាត់ចម្លៀសចេញពីទីតាំងហ្នឹងទៅនៅផ្ទះបាទបងប្អូនប្រជាពលរដ្ឋបាទផ្សេងទៀតបាទដែលគាត់មិនអាចនៅបាននៅចំណុចនេះទេបាទប្រិមិត្តណាសូមចូលរួមបាទសេអានដើម្បីចែកអំលែកបាទនៅព័ត៌មាននេះបាទបន្ថែមម្នាក់មួយផងសម្រាប់ព័ត៌មាននេះបានដល់សម្បត្តិបាទឥឡូវនេះបងប្អូនយើងនៅក្នុងកាមេរ៉ាបងប្អូនបាននេះគឺចាខ្ញុំសំដីអាទំហំដែលទឹកលិចហ្នឹងលិចផ្ទះបងប្អូនជាប្រវត្តិរបស់យើងប្រហែលជាប្រមាណគ្រួសារដែរអីក្នុងភូមិនេះគេហៅភូមិអីខំអីសង្កាត់នេះណាភូមិជ្រួយ72
បាទប្រិមិត្តបាទយើងឃើញហើយគឺបងប្អូនប្រជាពលរដ្ឋបាទនៅក្នុងភូមិនេះបាទហើយក៏សូមបញ្ជាក់បាទប្រិមិត្តយើងបាទគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1បាទក្នុងភូមិក្បាកោះសង្កាត់បាកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញអង្គរអង្គរបងបានទស្សនាហើយការកោះស្ទះទីនេះស្ដាប់ពីនៅខាងមុខកាមេរ៉ារបស់យើងនេះគឺបាទប្រិមិត្តសុនជនបាទយើងមកបាទទស្សនាបាទទិដ្ឋភាពបាទទឹកនៅទីនេះបាទជាមួយយើងខ្ញុំក៏ដូចជាក្រុមការងារបាទនៅទីនេះបាទតើទឹកនោះមានការលិចលង់ដោយការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋឬមួយយ៉ាងណាបាទយើងខ្ញុំនឹងដើរលួចទឹកបាទដើម្បីឲ្យប្រិមិត្តយើងបានឃើញបងប្អូនបាទនេះប្រិមិត្តគឺជ្រើមែនតែនបាទគាត់បានធ្វើការទប់បាទដាក់បើកខ្សាច់បើកអីទប់ហើយក៏មានម៉ាស៊ីនម៉ូទ័របាទបូមមកចេញរហូតហើយគាត់មិនអាចធ្វើដំណើរបានទេមានតែជិះក្បូននេះយើងអាចជិះក្បូនជិះនេះបានបាទបាទតែមិនយើងនឹងបាទឃើញហើយនេះបាទគឺលិចលង់បាទដល់ផ្ទះរបស់ពួកគាត់អស់ហើយក៏ដូចជាដំណាំដាំដុះរបស់ពួកគាត់ហ្នឹងគឺត្រូវបានលិចអស់ហើយបាទដោយសារការទឹកបាទបាទហើយតាមការគាត់បញ្ជាក់នោះគឺដោយសារបាទទីតាំងបាទបរិយបាទក្រុមហ៊ុនបរិយហាយតិចបាទបានចាក់ដីបាទចាក់ដីលុបប្រព័ន្ធផ្លូវបាទប្រព័ន្ធផ្លូវទឹកដែលអាចទឹកហូរបាននៅពេលដែលខាងក្រុមហ៊ុនបរិយបានចាក់លុបផើយគឺបាទទឹកភ្លៀងមកមួយមេហ្នឹងគឺអត់អាចហូរទៅណាទេបាទស្ទប់នៅហ្នឹងបាទបណ្ដាលឲ្យមានការលិចលង់ដល់ផ្ទះរបស់បងប្អូនប្រជាពលរដ្ឋយើងដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទជាយូរខែមកហើយបាទបន្ទាប់ពីមានការលិចលង់ក៏ពួកគាត់បានធ្វើលិខិតបាទស្នើសុំបាទជួយអន្តរាគមន៍ទៅដល់ថ្នាក់សង្កាត់ថ្នាក់ខណ្ឌច្បារអំពៅបាទជាពិសេសគឺលោកអភិបាលខណ្ឌបាទជ័យមនីរាអភិបាលខណ្ឌច្បារអំពៅបាទសូមលោកជួយត្រួតពិនិត្យមើលទីតាំងខាងលើនេះផងបាទដោយសារបងប្អូនប្រជាពលរដ្ឋពិបាកក្នុងការរស់នៅណាបាទឃើញថាផ្ទះរបស់គាត់មានការលិចលង់ដោយសារបាទទឹកភ្លៀងបាទអស់ហើយបាទនេះយើងបានឃើញហើយបាទខាងក្រោយនោះបងប្អូនយើងនេះខ្ញុំបាទយើងឃើញហើយបាទផ្ទះគាត់លើងចងពាក់កណ្ដាលផ្ទះហើយបាទមានការលិចលង់បាទយើងអត់ដឹងថាមើលសាក់ចុះមើលអូយជ្រៅដែរនេះបាទគាត់នៅលេងការទៅម្ចាស់បាទគឺនេះបាទឲ្យបងប្អូនមើលបន្តិចបាទបាននេះសូមបាក់ពីមកលិចតែម្ដងនេះបានឃើញហើយអានេះគាត់ថាបាទសិតតែទឹកបងប្អូនយើងបាទសិតតែទឹកបាទគឺលិចបាទនេះខាងយើងឃើញហើយក៏គាត់ឆ្លងកាត់បាទចង់មកទិញម្ហូបទិញចំណីអាហារគឺគាត់ប្រើក្បូនបាទឆ្លងកាត់នេះយើងឃើញហើយបាទគឺសិតតែផ្ទះរបស់បងប្អូនប្រជាពលរដ្ឋយើងដែលមានការលិចលង់បាទហើយប្រិមិត្តកុំយល់ច្រឡំថានេះមិនមែននៅតាមបណ្ដាខេត្តទេបាទគឺនៅក្នុងរាជធានីភ្នំពេញយើងតែម្ដងបាទគឺនៅទីតាំងនឹងមុខវត្តចម្ប៉ាដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងបាទភូមិបាទជ្រោយ72សង្កាត់ក្បាកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញនេះផ្ទាល់បាទដែលបងប្អូនប្រជាពលរដ្ឋជាច្រើនគ្រួសារមានការលិចលង់ដោយសារការចាក់ដីរបស់ក្រុមហ៊ុនបរិយហាយតិចបានចាក់ដីបាទលុបប្រឡាយមិនមានការចរន្តទឹកហូរទៅមកនោះទេបាទទើបបណ្ដាលឲ្យភ្លៀងមកបាទលិចលង់ដល់ផ្ទះរបស់បងប្អូនប្រជាពលរដ្ឋយើងឥឡូវនេះគឺអត់ពិបាកក្នុងការរស់នៅណាស់បាទទើបគាត់ស្នើសុំទៅដល់អ្នកសារព័ត៌មានឲ្យជួយធ្វើការផ្សព្វផ្សាយដើម្បីឲ្យបានព័ត៌មាននេះទៅបានទៅដល់ថ្នាក់ដឹកនាំបាទអាជ្ញាធរពាក់ព័ន្ធ
ដែលនៅក្នុងដែនដីក៏ដូចជាបាទប្រមុខរដ្ឋាភិបាលបានឃើញពីការលិចលង់បាទទឹកបាទទឹកភ្លៀងបាទចំនួនទឹកភ្លៀងដោយសារការចាក់លុបនៅបន្លាយទឹកនេះផងដែរបាទយើងឃើញហើយការពីសមិទ្ធផលដែលគាត់បានដាំដុះបាទដំណាំដាំដុះក៏មានការលិចលង់អស់ហើយដែរបាទគឺអលួយអលេះអស់ហើយបាទប្រិមិត្តយើងនេះបាទយើងចូលរួមបាទ share ម្នាក់មួយបន្ថែមផងមើលគាត់មានបាទបង្កើតជាក្បូនបាទជាពោងដើម្បីជីកធ្វើដំណើរបាទឆ្លងកាត់បាទប្រិមិត្តនេះគឺលិចបាទលិចមែនតែនបាទក្បួនរងាយខ្លងទៅផ្ទះបងប្អូនបាទក្បួនរងាយខ្លងទៅផ្ទះពួកគាត់ព្រោះថាផ្ទះពួកគាត់បងប្អូនបាទបន្ទាប់ពីធ្វើការផ្សព្វផ្សាយបាទបងប្អូនអ្នកសារព័ត៌មានបាទជាច្រើនអង្គភាពមកបាទបន្ទាប់ពីធ្វើការផ្សព្វផ្សាយបាទបងប្អូនអ្នកសារព័ត៌មានបាទជាច្រើនអង្គភាពមកធ្វើការផ្សព្វផ្សាយនៅចំណុចទីតាំងនេះបាទយើងខ្ញុំសង្ឃឹមថានឹងបានទៅដល់អាជ្ញាធរពាក់ព័ន្ធបាទជាពិសេសបាទថ្នាក់ដឹកនាំបាទគ្រប់លំដាប់ថ្នាក់នឹងជួយសម្រួលនៅការលិចលង់ដោយសារទឹកចំនួនបាទទឹកភ្លៀងដោយសារម្ចាស់ទីតាំងបាទបរិយបាទហាយតិចធ្វើការលុបនៅប្រឡាយបាទប្រឡាយដែលជាប្រព័ន្ធទឹកហូរឆ្លងកាត់បាទជួយបាទធ្វើយ៉ាងណាដើម្បីឲ្យបានទឹកបាទស្រកទៅវិញដើម្បីពួកគាត់បាទងាយស្រួលក្នុងការបង្កបង្កើនផលនៅដំណាំដាំដុះក៏ដូចជាក្នុងការរស់នៅរបស់ពួកគាត់ផងដែរបាទហើយទឹកនឹងលិចមិនមែនធំជុំគឺធំកមកព្រមិត្តបាទហើយទឹកនេះបាទមិនមែនរាក់ទេបាទព្រមិត្តយើងបាទយើងខ្ញុំគ្រាន់តែចុះនៅចំណុចនេះគឺត្រឹមចង្កេះហើយបាទទៅខាងក្នុងនោះគឺអាចនឹងត្រឹមកបាទដោយសារការបញ្ជាក់របស់បងប្អូនប្រជាពលរដ្ឋយើងបាទហើយការលិចនេះមិនមែនតែមកចំណុចបាទទីតាំងនេះទេបាទគឺរហូតទៅដល់ផ្លូវខាងកើតនោះបាទផ្លូវខាងកើតនោះបាទគាត់អាចមើលគាត់អាចហ៊ានមកគាត់ទៅពេកបាទបាទបាទសាដាប្រចាំបរិយបាទឥឡូវប្រិមិត្តបានឃើញហើយបាទយើងនឹងសាកសួរបាទបន្ថែមបាទជុំវិញហេតុការណ៍ខាងលើនោះតើយ៉ាងណាបាទបងបងសូមអធិស្ឋានបងសូមសួរបងបន្តិចបាទតើការលិចលង់ដោយសារទឹកភ្លៀងនេះរយៈពេលប្រហែលខែមកហើយបងយូរហើយបងចូលបើនិយាយទៅចូលចិត្ត2ឆ្នាំហើយតាំងពីចាប់ដើមបរិយគាត់តាំងសង់មកយើងចាប់ដើមលិចបាទលិចរហូតហ្មងតើបើនិយាយទៅបាទតាមវិញបងមើលទៅទាំងអស់មកដើមចេកដើមអីស្វាយបាក់ព្រេងអីងាប់ទាំងអស់មកតិចអស់ហើយតែឥឡូវហ្នឹងវាមិនមានដំណោះស្រាយឲ្យសោះអញ្ចឹងមានតែសូមអញ្ជើញសារព័ត៌មានមកគាត់មកឡាយអញ្ចឹងទៅដើម្បីឲ្យដំណឹងដឹងដល់ខ្លួនដល់សម្ដេចពុកអីអញ្ចឹងគាត់អាចជួយដោះស្រាយបានបាទអញ្ចឹងប៉ុណ្ណឹងបន្ទាប់ពីទឹកលិចយើងមានបានដាក់ស្នើសុំក៏ដូចជាដាក់ពាក្យបណ្ដឹងសុំអន្តរាគមន៍ពីថ្នាក់សង្កាត់ថ្នាក់ខណ្ឌអីឬមួយយ៉ាងណាដែរបងទី1យើងដាក់នៅសង្កាត់ដំណោះស្រាយចោះមកយើងបានធ្វើក្តារលេខអក្សរអីហើយហើយអញ្ចឹងណាបាទហើយក៏អត់មានដំណោះស្រាយដែរយើងធ្វើប៉ុណ្ណឹងហើយគឺស្ងាត់ទៅវិញលើកទី2យើងឡើងដល់ទៅខាងខណ្ឌដល់ទៅខាងខណ្ឌហ្នឹងខាងខណ្ឌក៏ចោះមកហើយយើងក៏ធ្វើជាកំណត់ហេតុអីត្រឹមត្រូវហើយក៏ស្ងាត់ទៅទៀតទៅលើកទី3គឺយើងឡើងដល់ដាក់ស្នើទៅខាងក្រសួងបរិស្ថានទៅដល់ក្រសួងបរិស្ថានហ្នឹងក៏ខាងសុខបាទឋានហ្នឹងក៏ចោះមកដែរយើងធ្វើកំណត់ហេតុលេខអក្សរអីធ្វើត្រូវអស់ហើយហើយក៏ស្ងាត់ទៅទៀតឥឡូវនេះយើងដាក់ម្សាទៀតនេះយើងដាក់ចូលទៅខាងផែងបណ្ដាច់ទៅខាងតាយ៉ាងឡៃបណ្ដាច់អញ្ចឹងណាប៉ុន្តែមកដល់ពេលនេះគឺអត់មានដំណោះស្រាយតែប៉ុណ្ណឹងអញ្ចឹងមានដល់ជាប្រវត្តិទាំងអស់ក៏មកជុំគ្នាអញ្ចឹងសូមឲ្យសារព័ត៌មានជួយផ្សព្វផ្សាយដើម្បីឲ្យរំលាយអញ្ចឹងដើម្បីឲ្យឆាប់មានដំណោះស្រាយព្រោះអីវេទនាណាបងអើយប្រហែលគ្រូសាស្ត្របងតែលេខច្រើនណាបងគ្រាន់តែមកជួខាងខ្ញុំនេះអានេះខ្ញុំនិយាយតាមប្រកាសផ្ទះខ្ញុំ
ចាំ6ខួសារនេះលេចជ្រៅៗខ្លាំងជាងគេហ្នឹងហើយទៅខាងនោះហើយនៅអាទៅចេះទៅដល់វត្ត100វត្តហ្នឹងគឺទាំងអស់លេចទាំងអស់បាទហើយទៅចេះរហូតទល់បរិយលេចជំរឺណាខ្លះបងបងចាំណែបងទុំទ្រូងខ្ញុំលេចប្អួយអស់ទៅបងបាទអូនទៅទេបងបាទអានេះអានេះខាងនេះមិនខាងគាត់ចោះទៅមិននោះធំកនោះហើយខាងខ្ញុំនោះធំណែអាហ្នឹងខ្ញុំចាក់ផ្លូវថែមចាក់ផ្លូវថែមកន្លះម៉ែត្រអូវិញមុននឹងមានផ្លូវខាងក្នុងបងអឺនេះសត្វតែមានផ្លូវចូលទៅផ្ទះទាំងអស់ផ្ទះនេះហើយនេះកតុយដៃរបស់ពូហើយនោះទៅទល់ខាងក្រោយនោះគឺខាងក្រោយនឹងលេចក្បាលហ្មងនោះអាខាងក្រោយនោះខាងផ្ទះបងហ្នឹងអាក្រោយក្រោយក្រោយផ្ទះខ្ញុំនោះអានោះមកបងឈរឈរនេះពូយល់អាខាងដៃពូនេះខាងក្រោយក្រោយនោះគឺអានោះដល់ក្បាលហើយហើយមកធ្វើធ្វើផ្ទះខ្ញុំធ្វើនេះហើយធ្វើផ្ទះនេះនេះធ្វើធ្វើកនេះកបាទហើយផ្ទះអានេះបងចូលអត់កើតទេបងចូលខាត់ខ្ញុំចង់ឲ្យថតមែនតែថាប៉ុន្តែឯកសារខ្ញុំមានថតចូលទៅក្នុងក្រដាស់មិញទាំងអស់គឺលេចលើពួកទាំងអស់ព្រីភ្លើងអីចូលឲ្យអស់ព្រីភ្លើងអានេះគឺឆ្នាំបងអីឥឡូវនេះយើងបដាច់ភ្លើងចោលអស់ភ្លើងចោលតែនៅក្នុងទូនេះទេមិនមែនឥឡូវនេះខាងជីវរតគាត់ចង់ស្នូកឲ្យចាប់ពុំទៅតអញ្ចឹងណាតែជីវរតណាដែលលេចលេចគឺលេចទាំងអស់ចង់ទៅទាំងអស់ទៅដល់ទឹកនេះមិនឃើញបើយើងចេញចូលតែប្រព័ន្ធលូតែបាត់ហ្នឹងមិនដឹងអាចទឹកស៊ីជើងទៀតហើយទឹកឃើញគាត់បងប្រុសគាត់ចូលមកមិញហ្នឹងគឺទឹកលិចមិនមែនទឹកទុំកហ្មងឥឡូវយើងទៅមើលប្រព័ន្ធលូហ្នឹងបាទបាទបាទតែគាត់នៅខាងនោះទៀតហើយឥឡូវយើងបន្តទៅមើលបាទប្រិមិត្តឥឡូវយើងបន្តទៅមើលនៅផ្នែកមួយទៀតនៃប្រព័ន្ធលូបន្ថែមដើម្បីឲ្យប្រិមិត្តយើងបានឃើញបាទជ្រាបកាន់តែច្បាស់លិចឲ្យប្រហែលមិនស្រកទេបាទប្រិមិត្តសុរិយជនបាទយើងអត់ទាន់ដឹងថាយ៉ាងម៉េចទេដល់ការលិចនេះគឺมันមានបាទប្រព័ន្ធទឹកបាទហូរចេញចូលបាទគឺស្ទប់នៅនឹងតែម្ដងបាទអត់មានចរន្តហូរទៅណាទេបាទគឺយើងឃើញហើយបាទគឺលិចលងខ្លាំងមែនតើយើងសូមបញ្ជាក់ថាទឹកនេះមិនមែនត្រឹមជាគង់ត្រឹមកមកហើយបងប្អូនប្រជាពលរដ្ឋយើងចុះមកមិញបាទហើយយើងឃើញថាបងប្អូនប្រជាពលរដ្ឋដែលគាត់មានផ្ទះនៅផ្នែកខាងក្រោយបាទគឺគាត់មិនអាចធ្វើដំណើរមកឆ្លងកាត់ក៏ដូចជាដើរបានទេដោយសារលិចលងអស់រលីងហើយបាទនេះឃើញថាគឺគាត់នេះការគាត់បិទគប់ដាក់បើខ្សាច់ដាក់អីផ្សេងផ្សេងដើម្បីមិនឲ្យចូលផ្ទះគាត់នៅផ្នែកខាងលើបាទនៅជាប់នេះគឺជាប់នឹងផ្លូវជាតិលេខ1ហ្នឹងតែម្ដងបាទជាប់នឹងផ្លូវជាតិបាទបាទនេះគឺកន្លែងបាទជាក្រានបាទចុងផ្លូវគាត់ក៏លិចលងអស់ហើយដែរបាទគឺគាត់ដាក់ទប់បើសាច់ធ្វើដំណើរបាទចូលមកចក្រានបាទបាទយើងក៏លេចទៅមើលផ្នែកខាងនេះអូនេះបាទប្រិមិត្តមើលឃើញហើយបាទគឺបាទលិចតិចលិចទីតែម្ដងមានពស់មានអីទៀតបាទមានពស់មានសត្វអសេរពឹសបាទនេះបាទគឺផ្ទះនេះលេចអស់តែម្ដងបាទហើយយើងដឹងស្រាប់ហើយតាទីណាដែលមានបាទចំការលិចលងដោយសារទឹកភ្លៀងហ្នឹងគឺហើយយើងឃើញថានៅទីនេះគឺមានចំការជេកចំការអីផ្សេងផ្សេងតែកាលណាតាលិចអស់ហើយគឺវាតែងតែមានហើយបាទនៅសัตว์បាទពស់ក៏ដូចជាសัตว์អសេរពឹសអីផ្សេងផ្សេងបាទវាចេញមកអាចចូលលើនៅជាមួយនឹងផ្ទះរបស់បងប្អូនប្រជាពលរដ្ឋក៏ថាបានដែរបាទហើយសូមប្រជាពលរដ្ឋក៏មានការសំណូមពរក៏ដូចជាអំពាវនាវទៅដល់ប្រមុខថ្នាក់ដឹកនាំឲ្យលោកបាទជួយរកវិធានការយ៉ាងណាដើម្បីឲ្យទឹកនេះបាទស្រកទៅវិញដើម្បីគាត់ងាយស្រួលក្នុងការរស់នៅរបស់ពួកគាត់បាទ
បាទយើងឃើញហើយបាទគឺបងប្អូនប្រជាពលរដ្ឋយើងច្រើនមែនទែនបាទគឺចាក់ទៀតផ្លូវលូបាទឥឡូវនេះដល់មានសមាធិ4គ្រឿងជាលោកគុននាមតាមរបៀបទី2ដល់ជំនួសដល់បានចាក់បោះដៃគាត់ដល់បានធ្វើបោះជួយជំនួយនឹងប្រុសនៃគាត់បានអាចជាហើយគឺបាទប្រិមិត្តយើងបាទចូលរួមសែបាទដើម្បីចែកចម្លែកនៅព័ត៌មាននេះបាទបន្ថែមម្នាក់មួយផងបាទឲ្យបានទៅដល់ប្រមុខបាទតំណងលោកបានឃើញដើម្បីលោកជួយអន្តរាគមហើយបន្ទាប់ពីបាទការលិចលង់នេះគឺគាត់បានធ្វើលិខិតបាទស្នើសុំបាទជាច្រើនហើយបាទទី1គាត់បានដាក់ទៅសង្កាត់បាទដាក់ទៅសង្កាត់គឺមិនមានការតបស្នងនោះទេបាទគាត់បានធ្វើលិខិតបាទដាក់ទៅខណ្ឌទៀតបាទទៅខណ្ឌក៏ឃើញខាងខណ្ឌថ្នាក់ខណ្ឌគាត់បានចុះមកមើលដែរធ្វើកំណត់ហេតុធ្វើអីជាមួយនឹងប្រជាពលរដ្ឋហ្នឹងគឺមិនមានដំណោះស្រាយអីជូនពួកគាត់ទេរហូតបាទគាត់ដាក់បន្តទៅក្រសួងបរិស្ថានទៀតបាទហើយក៏នៅតែមិនមានដំណោះស្រាយរហូតបាទជំរើសចុងក្រោយនេះទៅពួកគាត់បាទមានការស្នើសុំទៅដល់បងប្អូនអ្នកសារព័ត៌មានធ្វើការជួយផ្សព្វផ្សាយដើម្បីឲ្យបានព័ត៌មាននេះទៅដល់ប្រមុខថ្នាក់ដឹកនាំបាទជាពិសេសដែលយើងដឹងហើយបាទគឺមានតែសម្ដេចទេបាទដែលអាចជួយដល់ពួកគាត់បាននៅបញ្ហាទឹកជំនន់ដោយសារទឹកភ្លៀងនិងដោយសារបាទម្ចាស់ទីតាំងបាទបរិយធ្វើការចាក់ដីលុបប្រព័ន្ធទឹកបាទប្រព័ន្ធទឹកបាទប្រឡាយទឹកទើបទឹកมันអាចហូរចេញបានបាទទឹកมันអាចហូរចេញបានដោយសារការចាក់ដីលុបมันបានធ្វើប្រព័ន្ធលូប្រឡាយទឹកឲ្យទឹកហូរបានគ្រប់គ្រាន់នោះទេបាទទើបទឹកស្ទប់នឹងហ្មងបាទកាលណាតែភ្លៀងខ្លាំងគឺទឹកកាន់តែច្រើនបាទលិចដល់ផ្ទះបងប្អូនប្រជាពលរដ្ឋបាទបន្តទៅទៀតបាទយើងឃើញថាផ្ទះបងប្អូនប្រជាពលរដ្ឋខ្លះទៅត្រឹមក្លៀកបាទខ្លះទៅត្រឹមកបាទគឺគាត់ពិបាកក្នុងការរស់នៅណាស់បាទគឺទៅណារួចបើទឹកនៅស្មមអ្នកខ្លះទៅគាត់ចុះចេញចោលផ្ទះបិទភ្លើងបិទអីចោលហ្នឹងគាត់អាចរស់នៅបានទេបាទគាត់ទៅរស់នៅផ្ទះបងប្អូនប្រជាពលរដ្ឋបាទផ្ទះបងប្អូនសាច់ញាតិគាត់ដែលមានទីតាំងខ្ពស់ជាងទីនេះបាទបន្ថែមទៀតបាទប្រិមិត្តយើងបាទចូលរួមបាទចែកចម្លែកនៅព័ត៌មាននេះបាទបន្ថែមម្នាក់មួយផងបាទយាយឆំអាញាធរពពួនទាំងអស់មិនទៅកាត់ដៃភូមិដៃនរណាក៏ដោយឲ្យតែធ្វើម៉េចបើជាមានមិនតាមម្ចាស់បងគេដែរម្ចាស់បរិយខ្លួនឯងនោះគាត់ធ្វើតែជួយដែរបាទគឺបើមានបណ្ដឹងបងលោកពូដល់សម្ដេចពុកដូចនេះដែរខែមីជំរុញអានោះក្នុងនេះទៅក្នុងនេះតែមួយទេបាទឲ្យលឺដល់បងគាត់ទៅបាទហ្នឹងហើយសូមឲ្យសម្ដេចជួយកូនកៅគាត់ពោះយើងឆ្លត់តែរស់នៅកោចនេះមានដំណាំជឿជឿសង្កាត់បាទដល់ស្រ័យជីវិតយ៉ាងណាបាទឥឡូវនេះយើងអស់ហើយដល់ម្ដងមើលសូមតែដល់គឺអស់លោកសមាធិមួយដែរគឺងាប់ហើយបាទសូមតែជួយជឿកូនតែប៉ុណ្ណឹងផងបាទអរគុណបាទប្រិមត្តជំនុំជាទីមេត្រីតែលោកអ្នកក៏ទៅដល់ផ្ទះស្ទាំងផ្សាយតលោកអ្នកក៏បានស្ដាប់បទបាទអ្នកមីងសូមសួរមួយអ្នកមីងផ្ទះអ្នកមីងនៅណាវិញអ្នកមីងផ្ទះខ្ញុំនៅជាប់បរិហៃថឹកជាប់នឹងបរិហៃនឹងហ្មងហើយអ្នកមីងអាចបញ្ជាក់បានកាលពីមុនដែលទឹកលិចនេះគឺយើងមានបលាយទឹកឬមួយយ៉ាងម៉េចដែរពីនិយាយទៅដីអំរៃហ្នឹងគឺវាមានដីបង់ហ្មងអូដីបង់ហោចូលបង់ដីបង់ហ្មងហោចូលបង់អញ្ចឹងគាត់ចាក់លុបដីបង់អូគាត់ចាក់លុបដីបង់ហ្នឹងចាចាក់លុបដីបង់ដល់ពេលគាត់ចាក់លុបហើយបានមិនមានប្រព័ន្ធហោទឹកទៅណាទេគឺនៅស្ទះស្តុកហ្នឹងហ្មងបាទនេះយើង
នៅពេលដែលគាត់ចាក់នោះគាត់មានធ្វើជាប្រឡាយឬក៏ជាលូអីដើម្បីរំដោះទឹកឬមួយយ៉ាងណាដែរហើយជាមិនមានទេព្រោះអត់មានទឹកធ្លាក់មកវាហូរនឹងហ្មងបាទតាមពីខែ8 2022ពូបាទបាទតាមពីខែ8បាទចង់ពីឆ្នាំហើយ2022 ហើយ2022ឥឡូវ2022 2020បាទបាទបាទបន្ទាប់ពីមានការចាក់ដីលុបហើយតើខាងបរិយហ្នឹងគាត់មានបានធ្វើការសម្រួលជាមួយប្រជាពលរដ្ឋយើងឬមួយយ៉ាងម៉េចមានសម្រួលខាងខ្ញុំដែរគាត់ឲ្យជាខ្សាច់ហ្នឹងអីចាក់អញ្ចឹងខ្ញុំមកចិត្តតែចាក់ទៅវាមានធូរអញ្ចឹងគាត់ចេះខ្សាច់ហ្នឹងចេះចាក់ចាក់ហើយហ្នឹងឥឡូវវានៅលើទៀតបាទចាគាត់គាត់ថាឲ្យចង្កានវាអត់មានប្រព័ន្ធទឹកធាក់អត់មានចឹងបាទបាទធ្វើនឹងដល់ឲ្យគាត់ធ្វើប្រព័ន្ធហ្នឹងបាទលៀងទៅទឹកបាំងទឹកប្រព័ន្ធលូទឹកបាំងទឹកជួយមើលទឹកធាក់ផ្ទាល់បាទបាទបាទផ្ទះមានចោលព្រំនេះបាទអញ្ចឹងអាទឹកធាក់ពីលើមកហូរចូលផ្ទះខ្ញុំហ្មងបាទបាទចុះនៅពេលដែលទឹកលិចអញ្ចឹងគឺខាងបរិយគាត់បានទទួលបាននៅព័ត៌មាននឹងដឹងដំណឹងការលិចនឹងហើយឬយ៉ាងណាដែរខាងគាត់បរិយហ្នឹងមែនបាទខាងគាត់បរិយហ្នឹងគាត់ដឹងតែលិចហ្នឹងគាត់ដឹងតែដឹងហ្នឹងគាត់ថាថាខ្ញុំជាប់បរិយហ្នឹងគាត់បានជួយខ្សាច់ជួយអីមែនណានេះណាបាទជួយមែនប៉ុន្តែនៅតែលិចអញ្ចឹងអត់មានដោះស្រាយពីរឿងលុងការធ្វើម៉េចឲ្យវាតាមដំណើរវិញកុំឲ្យអត់លិចកុំឲ្យអីលិចតាមដំណើរចឹងទៅងាប់ហ្មងបាទហើយនៅលើទីហ្នឹងនិយាយចើអ្នកមីងចំនួនផ្ទះប្រជាពលរដ្ឋយើងដែលរងនៅការលិចហ្នឹងប្រហែលជាប្រមាណគ្រួសារជាចង់60 70គ្រួសារតាមមើលអូនឹងតែខ្ញុំស្មានបាទលិចទាំងអស់ហ្មងអាហ្នឹងចំនួនផ្ទះដែលលិចក្នុងទឹកហ្មងទឹកហ្នឹងច្រើនទៅ70គ្រួសារចាច្រើនដែរណាមីងហើយដល់ពេលចឹងយើងពិបាកក្នុងការរស់នៅបាទយើងចេញទៅណាមកណាគឺពិបាកបាទគឺត្រូវលុយទឹកចាសັດធានដល់កោបាទហើយក៏ខាងប្រជាពលរដ្ឋយើងក៏បានដាក់ចាលិខិតស្នើសុំក៏ដូចជាអន្តរាគមន៍ពីថ្នាក់ខណ្ឌថ្នាក់សង្កាត់ហើយអស់ដែរតែមិនទាន់មានដំណោះស្រាយជូនទេហើយឥឡូវនេះយើងនឹងមានការសំណូមពរអីបន្ថែមទៀតជុំវិញហេតុការខាងលើហ្នឹងមិញខ្ញុំចង់សំណូមពរឲ្យអ្នកខ្សែឬសម្ដេចហ៊ុនសែនបាទកូនចៅដែលនៅខាងជួយ72នេះបាទជួបបរិយហៃថាច់នេះដើម្បីឲ្យជួយដោះស្រាយធ្វើមានប្រព័ន្ធលូខ្វាក់អីឲ្យមកអញ្ចឹងណាបាទស្រួលដូចមុនវិញមកព្រោះអត់ដែរអញ្ចឹងទេបាទខ្ញុំមានតែប៉ុណ្ណឹងបាទអានេះវាជំហានដំបូងបាទយើងឃើញថាវាទឹកដោយសារទឹកលិចជ្រៅដែរបាទទឹកលិចជ្រៅហើយក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចឲ្យប្រព័ន្ធលូកាលណាយើងធ្វើទើបទឹកស្រកអស់បាទយើងអាចធ្វើបានហើយមានតែការសំណូមពរបាទទៅដល់ថ្នាក់ដឹកនាំបាទជាពិសេសហ្នឹងគឺមានបាទម្ចាស់បរិយហើយតិចត្រូវតែមានដំណោះស្រាយបាទជូនបងប្អូនប្រជាពលរដ្ឋយើងផងដែរបាទអរគុណណាស់ទីបាទអរគុណច្រើនបងស្រីដែលបានបាទជឿឃើញហើយបាទប្រិមិត្តទូនិកជនគឺបងប្អូនប្រជាពលរដ្ឋយើងដែលរងគ្រោះដោយសារទឹកបាទទឹកភ្លៀងមានការចាក់លិចលង់ទឹកផ្ទះរបស់បងប្អូនប្រជាពលរដ្ឋហ្នឹងចំនួនបាទជាងបាទ60ទៅ70គ្រួសារបាទឥឡូវនេះគឺគាត់មានការស្នើសុំបាទទៅដល់ប្រមុខថ្នាក់ដឹកនាំដើម្បីជួយអន្តរាគមន៍ក៏ដូចជាម្ចាស់បរិយាហ្នឹងបាទហើយតិចនេះផ្ទាល់ផងដែរ
ពួយអានឹងតែមានតែមិនមិនហ្នឹងអាចបាននិយាយអីឆ្លើយឲ្យបិទបិទអាចបាននិយាយអូអតិធិទៅកន្លែងជាជាស្ដាយនៅនោះបាទបាទបាទហើយយើងបន្តិចទៀតយើងនឹងទៅបាទចំណុចទីតាំងបរិយហាយតិចនឹងផ្ទាល់បាទដើម្បីឲ្យបានឃើញទាំងអស់គ្នាថាការចាក់ដីលុបហ្នឹងលុបយ៉ាងម៉េចបាទមានការរំដោះទឹកឬមួយយ៉ាងណាឬមួយក៏ចាក់ផ្អឹបបាទលិចដោយការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋយើងឬមួយយ៉ាងណាបាទប្រិមិត្តពាក់ព័ន្ធទៅនឹងបញ្ហាខាងលើនេះយើងខ្ញុំនឹងធ្វើការផ្សព្វផ្សាយបាទដើម្បីចែកជូនទៅដល់ប្រិមិត្តយើងឲ្យបានជ្រាបបាទជាថ្មីម្ដងទៀតបាទឥឡូវនេះយើងខ្ញុំធ្វើការបិទបញ្ចប់តែប៉ុណ្ណេះសិនហើយបាទបើមានអ្វីបន្ថែមទៅដល់ទីតាំងបរិយាយតិចយើងខ្ញុំនឹងធ្វើការបាទផ្សាយបាទឡាយជាថ្មីម្ដងទៀតហើយក៏សូមអរគុណនិងសូមអធិស្ឋានបាទរកកំហុសខុសឆ្គងក្នុងការថាបិបាយបាទលឹះលោះក្នុងចំណុចណាមួយបាទដល់រូបខ្ញុំបាទបាទរួមទាំងក្នុងក្រុមការងារបាទសូមអរគុណនិងសូមជម្រាបលា